Hello everyone. Today we're going to learn the new lesson in English. And what is the difference from the other videos? Because today we come to a very nice place for some load, and I would like to introduce you to the place here that we should encourage everyone to visit here. So now let's go to our lesson. Today we're going to learn about the articles including are, earn, and the. So if you want to see how it's different from one another and what are the usage of these three words, so please go with me. Okay? ប៉ុន្តែមុននឹងចាប់ផ្ដើមមេរៀនរបស់យើងសូមបងប្អូនកុំភ្លេចជួយ subscribe នៅ YouTube របស់ខ្ញុំហើយចុច like ចុច share អូខេអញ្ចឹងយើងបន្តដំណើរទៅជាមួយគ្នាអូខេអញ្ចឹងហើយនឹង earn ហើយនឹង the គឺយើងធ្លាប់បានរៀនម្ដងដែរសម្រាប់ earn និង earn និង the វាគឺជាការ៉នដូចគ្នាហើយវាជាប្រភេទគុណនាមប៉ុន្តែខ្ញុំចង់លើកទី1ចំណុចទី1របស់យើងគឺយើងនិយាយអំពី និង earn ឲ្យដាច់សិនណាអញ្ចឹង earn គឺយើងប្រើសម្រាប់បញ្ជាក់ចំនួនមួយចំពោះវត្ថុឬមនុស្សណាហើយយើងប្រើវានៅពីមុខពាក្យទាំងអស់ដែលបង្ហាញអំពីនាមណាអញ្ចឹងយើងចែក និង earn ជាពីរទៀតណាអ្វីត្បិតតែវាបកប្រែថាមួយប៉ុន្តែវាមានការប្រើប្រាស់ខុសគ្នាចំពោះគឺយើងប្រើមុខពាក្យទាំងឡាយណាដែលផ្ដើមដោយសំឡេងព្យញ្ជនៈណាឧទាហរណ៍ថា a boy ណា a girl a cow ឯជាដើមផ្សេងដែលពាក្យទាំងអស់ហ្នឹងបញ្ចេញសំឡេងដោយជាសំឡេងព្យញ្ជនៈគឺយើងប្រើអូខេដល់ឡែកសម្រាប់ពាក្យ earn គឺបកប្រែដូចដែរប៉ុន្តែយើងប្រើវាចំពោះពាក្យទាំងឡាយណាដែលបញ្ចេញសំឡេងជាសំឡេងស្រះណាអញ្ចឹងឧទាហរណ៍ថា earn apple ណាផ្លែប៉ោមួយ earn orange ណាearn elephant earn aeroplane អញ្ចឹងទាំងអស់ហ្នឹងគឺជាពាក្យដែលផ្ដើមសំឡេងវាដោយស្រៈទាំងអស់ណាអញ្ចឹងយើងប្រើ earn វិញណាករណីមួយទៀតគឺយើងត្រូវចំណាំបើសិនជាពាក្យទាំងអស់ហ្នឹងពេលត្បិតតែសំឡេងស្រៈយើងដឹងហើយស្រៈក្នុងភាសាអង់គ្លេស A E I O U ពេលត្បិតតែមាន5សំឡេងតែមែនប៉ុន្តែសំឡេងខ្លះវាបញ្ចេញសំឡេងទៅជាស្រៈខ្លួនឯងឬក៏ដូរទៅជាព្យញ្ជនៈហើយព្យញ្ជនៈខ្លះក៏មានសំឡេងជាស្រៈដែរអញ្ចឹងយើងត្រូវបត់បែនណាបើសិនជាពាក្យហ្នឹងវាអានជាសំឡេងទោះវាជាព្យញ្ជនៈក៏ដោយតែវាអានជាស្រៈយើងត្រូវចាប់អារម្មណ៍កន្លែងចំណុចហ្នឹងឧទាហរណ៍មួយឧទាហរណ៍ថាពាក្យថា uniform អញ្ចឹង uniform វាផ្ដើមដោយអក្សរ U ដែលជាស្រៈមិនអញ្ចឹងហើយប៉ុន្តែសំឡេងវាគឺជាព្យញ្ជនៈซึ่งអានថា uniform ហើយយើងអាចយក earn មកប្រើទេគឺគេត្រូវតែយក មកប្រើណាពីព្រោះ uniform U វាទៅជាសំឡេងព្យញ្ជនៈវិញណាតោះណាអញ្ចឹងបាទមួយទៀតតើតោនឹងពាក្យខ្លះផ្ដើមដោយព្យញ្ជនៈទេប៉ុន្តែវាបញ្ចេញសំឡេងទៅជាស្រៈជាឧទាហរណ៍ពាក្យថា honest person អញ្ចឹង honest យើងមើលផ្ដើមដោយអក្សរ H ប៉ុន្តែចៃដន្យអីយើងអានវាជាសំឡេងស្រៈទេអញ្ចឹងយើងអាចដាក់ថា earn honest person មិនមែន honest person ទេអញ្ចឹងតោះណាមានឧទាហរណ៍មួយទៀតតកតងជាមួយនឹងពាក្យថា MP3 player អញ្ចឹងពាក្យនេះសរសេរផ្ដើមដោយអក្សរ M ប៉ុន្តែវាមិនមែនសំឡេងជាព្យញ្ជនៈ M ទេវាជាស្រៈវិញអញ្ចឹងយើងអានថា MP អញ្ចឹងយើងត្រូវសរសេរយើងត្រូវប្រើ earn MP3 player អូខេអញ្ចឹងកន្លែងនេះយល់បានអញ្ចឹងអូខេ thank you អូខេមិញយើងបានប្រៀបធៀបរវាង និង earn គ្នាឯងអញ្ចឹងយើងប្រៀបធៀប earn ជាមួយនឹង the វិញម្ដងណាយើងចង់និយាយឲ្យច្បាស់ថាសម្រាប់ និង earn គឺយើងប្រើជាទូទៅទើបតែ mention វាជាលើកដំបូងអញ្ចឹងយើងមើលឧទាហរណ៍ដាក់ថា when I drive the car to work I saw a man and a woman dancing on the road អញ្ចឹងយើងនិយាយជាទូទៅថាពេលដែលខ្ញុំកំពុងតែបើកឡានមកធ្វើការខ្ញុំស្រាប់តែឃើញបរិសម្នាក់និងស្ត្រីម្នាក់កំពុងតែរំនៅលើតាមផ្លូវអីចឹងទៅអញ្ចឹងយើងបានស្គាល់អ្នកហ្នឹងទេយើងបាននិយាយពីអ្នកហ្នឹងពីមុនមកទៅលើកទី1ប៉ុន្តែនៅពេលដែលយើងនិយាយគាត់មួយសារទៀតគឺយើងត្រូវប្រើពាក្យ the ណាអញ្ចឹងយើងភ្ជាប់ពីប្រយោគមិញយើងតទៀត the man was thin and the woman was fat ណាអញ្ចឹងគេបញ្ជាក់ថាបរិសម្នាក់ហ្នឹងគឺរាងស្គមហើយស្ត្រីម្នាក់ហ្នឹងគឺរាងធាត់អញ្ចឹង the ចំណុចទី1របស់ the គឺគេប្រើសម្រាប់និយាយអំពី
ហេតុការណ៍ដែលកើតឡើងម្ដងទៅហើយដែលយើងនិយាយពីបុគ្គលឬក៏រឿងរ៉ាវនោះម្ដងរួចទៅហើយបន្តមកបានយើងនិយាយពីលើកទី2ទៀតតោះណាចឹងករណីមួយទៀតគឺ the គឺយើងប្រើសម្រាប់ប្រើជាមួយឬរបស់របរអីដែលមានតែមួយណាអញ្ចឹងវាឧទាហរណ៍ដូចជាពាក្យថាព្រះអាទិត្យណា the sun the moon the earth the world ណា the stars the universe the galaxy ជាងរបស់ទាំងអស់ហ្នឹងគឺវាមានតែមួយទេនៅក្នុងโลกគឺវា unique ណាវាខុសពីគេអញ្ចឹងយើងត្រូវប្រើ the ជាចាំបាច់ណាយើងអាចមានប្រើឬក៏នៅទេណាចំណុចទី3គឺតកតងជាមួយនឹងការប្រើប្រាស់ the ផងដែរគឺនៅពេលណាដែលនាមនៅពីក្រោយនាមហ្នឹងគឺជា clear មួយដែលគេកំណត់អត្ថន័យវាជាក់លាក់ច្បាស់លាស់ណាជាឧទាហរណ៍ថា the center of town អញ្ចឹងគេចង់សំដៅទៅលើទីក្រុងណាមួយហ្នឹងឯងអញ្ចឹងយើងត្រូវប្រើ the center the purposes of meeting ណាគេចង់បញ្ជាក់ថាគោលបំណងនៃការប្រជុំណាមួយហ្នឹងគឺជាក់លាក់ប្រជុំហ្នឹងហើយ the challenges in your work អញ្ចឹងយើងបញ្ជាក់ពីការងារហ្នឹងគឺឧបសគ្គនៅក្នុងការងារហ្នឹង the result of argument អញ្ចឹងមានន័យថាគឺគេចង់បញ្ជាក់ថាលទ្ធផលដែលចេញពីចំពោះហ្នឹងណាអញ្ចឹងកន្លែងនេះគឺយើងត្រូវចងចាំដូចគ្នាណាចំណុចទី4 the ត្រូវបានយើងប្រើដើម្បីបញ្ជាក់អំពីការដឹងជាក់ច្បាស់អំពីស្ថានភាពមួយអំពីមនុស្សអំពីទីតាំងអំពីស្ថានភាពហ្នឹងហើយចឹងឧទាហរណ៍ថាយើងកំពុងនៅផ្ទះយើងចង់ឲ្យអ្នកណាឧទាហរណ៍ថាអូខេ could you pass the book please បើយើងដឹងថាយើងនិយាយពីសៀវភៅហ្នឹងហើយទោះបីយើងបាននិយាយមុនថា book មែនប៉ុន្តែជែកគ្នាហ្នឹងយើងដឹងថាអូខេសៀវភៅហ្នឹងណាឧទាហរណ៍ទី2 the children are playing in the garden ចឹងគេចង់និយាយថាកូនមកគេកំពុងតែលេងនៅសួនច្បារខាងក្រៅផ្ទះហ្នឹងចឹងគេដឹងថាអ្នកណាណា Have you ever been to the green yard ចឹងគេសួរថាតើអ្នកអាចធ្លាប់ទៅលេងទៅ green yard ឯ green yard អាចជាទីតាំងកាហ្វេឬក៏អីចឹងទៅហាងអីមួយចឹងទៅចឹងបានតែគេដឹងថាយើងនិយាយពីអីហើយករណីមួយទៀតគឺយើងប្រើ the ចំពោះគុណនាមហើយយើងមិនបាច់ប្រើ noun ក្រោយវាទេណាចឹងឧទាហរណ៍ថាយើងចង់ប្រើពាក្យគុណនាមមួយដើម្បីបញ្ជាក់នៃ room ណាឧទាហរណ៍ the pool គេចង់មានន័យថា the pool the rich the rich the rich people ឧទាហរណ៍ថា the rich are richer the poor are poorer ជាផលទី1មួយទៀតតកតងជាមួយនឹង the impossible you should try to do the impossible គេមានន័យថា the impossible things ចឹងអ្នកគួរតែព្យាយាមធ្វើរឿងខ្លះដែលវាលំបាកអូខេឥឡូវវាតបទៀតយើងនឹងរៀនអំពី the ដូចនេះករណីនេះគឺយើងប្រើ the សម្រាប់ជាមួយនឹងគុណនាមប្រៀបធៀបកម្រិតខ្ពស់ដែលយើងហៅថា superlative adjective យើងយកឧទាហរណ៍ថា the most beautiful the smartest girl newest one គឺឲ្យតែ comparative adjective ដែលចូលជាមួយនឹង superlative level គឺយើងត្រូវប្រើ the ជាមួយវាណាទីឧទាហរណ៍វែងមួយទៀត she is the most beautiful girl in the village or ឧទាហរណ៍ទៀត my children are the most intelligent students in the class ចឹងចូលទី8 the ប្រើប្រាស់សម្រាប់បង្ហាញអំពីការកើនឡើងឬការកាត់បន្ថយនៅចំនួនឬក៏បរិមាណផ្សេងណាឧទាហរណ៍ថា the more we save the more we have money កាលណាយើងកាន់តែសន្សំយើងកាន់តែមានលុយច្រើន the more you thought about it the more you lose focus about your work កាលណាអ្នកកាន់តែគិតពីរឿងហ្នឹងកាន់តែខ្លាំងទៅការងាររបស់អ្នកកាន់តែចុះខ្សោយទៅណា the sooner the better កាន់តែឆាប់កាន់តែល្អគេចូលទី9 the យើងប្រើសម្រាប់បង្ហាញអំពីមនុស្សដែលមានកិត្តិយសដែលមានភាពល្បីល្បាញខ្លាំងឬក៏សំខាន់ខ្លាំងឧទាហរណ៍ថា the president the prime minister the Bush family the Obama family អូខេអញ្ចឹងទី10ចុងក្រោយ the ប្រើប្រាស់សម្រាប់បង្ហាញអំពីការបង្កើតនៅវត្ថុរបស់របរអ្វីមួយណាអញ្ចឹងយើងសួរថា who invented the TV តើអ្នកណាដែលបង្កើតទូរទស្សន៍មុនដំបូងគេឧទាហរណ៍អញ្ចឹងណាអញ្ចឹងគេដាក់ the when was the plane invented តើគេបានបង្កើតយន្តហោះមុនដំបូងគេនៅពេលណា the jeans were invented in a special way for cowboys អញ្ចឹងគេចង់និយាយថាខោកាបូយសម្លៀកបំពាក់កាបូយហ្នឹងគឺគេបង្កើតឡើងក្នុងលក្ខណៈពិសេសមួយសម្រាប់ឲ្យ
អ្នកគ្វាគោកាលសម័យមុនអញ្ចឹងទាំងអស់នេះគឺជាលក្ខខណ្ឌពិសេសរបស់ការប្រើប្រាស់ the ទាំង10ចំណុចណាដែលបងប្អូនខ្លះគាត់ប្រហែលជាមិនបានចាប់អារម្មណ៍ដែរណាអូខេអញ្ចឹងអរគុណច្រើនសម្រាប់មេរៀននេះហើយសូមកុំភ្លេចបងប្អូនជួយ Subscribe ណា YouTube របស់ខ្ញុំហ្នឹងហើយបានមើលវីដេអូនេះឃើញណាជួយចុច Subscribe ផងបើរកឃើញចុចឈ្មោះ What Teacher វ៉ាន់លឿនណាឃើញ logo LFL online នេះជួយចុច Subscribe ផងណាហើយចុច Like ចុច Share នៅវីដេអូរបស់នេះផងណា